សមាគមស្បៀងអាហារវៀតណាមបានប្រកាសថាតម្លៃអង្ករនាំចេញរបស់វៀតណាមនៅពេលនេះបានហក់ឡើងដល់កម្រិតខ្ពស់បំផុតនៅទូទាំងពិភពលោកដោយវ៉ាដាច់អង្កររបស់ប្រទេសថៃប៉ាគីស្ថាននិងប្រទេសនាំចេញអង្ករធំៗផ្សេងៗទៀតនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាន VN Express តម្លៃអង្ករនាំចេញរបស់វៀតណាមបានហក់ឡើងដល់កម្រិតខ្ពស់បំផុតនៅទូទាំងពិភពលោកជាពិសេសអង្ករ3កំណាត់របស់ប្រទេសមួយនេះដែលបច្ចុប្បន្នត្រូវបានជួញដូរក្នុងតម្លៃ575ដុល្លារអាមេរិកក្នុងមួយតោនដែលខ្ពស់ជាង14ដុល្លារក្នុងមួយតោនបើធៀបនឹងអង្ករថៃនិងខ្ពស់ជាង34ដុល្លារក្នុងមួយតោនបើធៀបនឹងអង្កររបស់ប្រទេសប៉ាគីស្ថានការហក់ឡើងថ្លៃខ្ពស់បែបនេះបានបង្ហាញពីការងើបឡើងវិញជាដុំកំភួននិងលក្ខខណ្ឌអំណោយផលសម្រាប់ការនាំចេញអង្កររបស់ប្រទេសវៀតណាមបើធៀបទៅនឹងខែកក្កដាដែលកាលនោះតម្លៃអង្ករនាំចេញរបស់វៀតណាមទាបជាងតម្លៃអង្ករនាំចេញរបស់ប្រទេសថៃប៉ាគីស្ថាននិងប្រទេសមីយ៉ាន់ម៉ាយោងតាមសមាគមស្បៀងអាហារវៀតណាមបានឲ្យដឹងថាហេតុផលចម្បងនៅពីក្រោយការហក់ឡើងថ្លៃខ្លាំងបែបនេះគឺដោយសារតែអតុល្យភាពរវាងការផ្គត់ផ្គង់និងតម្រូវការខណៈដែលការផ្គត់ផ្គង់មិនអាចបំពេញបានតាមតម្រូវការរបស់ទីផ្សារបច្ចុប្បន្នតម្រូវការអង្ករទូទាំងពិភពលោកកំពុងហក់ឡើងខ្លាំងខណៈដែលរដូវប្រមូលផលដ៏សំខាន់នៅក្នុងប្រទេសផលិតស្រូវអង្ករភាគច្រើនបានកន្លងផុតទៅហើយជាងនេះទៅទៀតប្រទេសហ្វីលីពីនដែលជាទីផ្សារនាំចូលអង្ករដ៏ធំបំផុតបានកាត់បន្ថយពន្ធនាំចូលអង្កររបស់ខ្លួនពី 35% មកនៅត្រឹម 15% ដែលជំរុញឲ្យបណ្ដាក្រុមហ៊ុនហ្វីលីពីនបង្កើនការនាំចូលអង្ករកាន់តែច្រើនផងដែរ